ពងមាន់កូននេះចិត្តមួយអាទិត្យហើយដឹងគ្រាន់តែកដៅចុះកដៅឡើងឡើងចង់ផេះសបកពងមាន់អស់លេងហើយទៅទិញពងមាន់កូនមកញ៉ាំម្ដងម្ដងគឺថាញ៉ាំរហូតដល់លេងឃ្លានទៀតរាប់ខែហ្មងព្រោះអីកម្រគេមានលក់អញ្ចឹងយើងទិញយកមកញ៉ាំមកតម្រាំថាគេយកមកលក់ទៀតបានយើងភ្លេចអាភាពតលាន់ហ្នឹងហើយយើងចង់ញ៉ាំទៀតអាកាសធាតុខាងខ្ញុំឥឡូវប្រែប្រួលខ្លាំងណាស់មួយថ្ងៃរៀងក្តៅមួយថ្ងៃរៀងត្រជាក់រាល់ដងខែ1នៅខែត្រជាក់ពេលខ្លះនៅធ្លាក់តកកអីណាប៉ុន្តែឥឡូវអត់ទេខែ1នោះដូចថ្ងៃខ្លះលេងរៀងគួសមអាចស្លៀកខ្លីលៀកដូចចូលដូចរៀង summer បានអញ្ចឹងណាវារៀងចូលខែក្តៅតិចតិចហើយថ្ងៃនេះពងមាន់កូនខ្ញុំនៅសល់ចំនួនប៉ុណ្្នឹងឯងគឺប្តីខ្ញុំគាត់កំងវាយចេញជាស៊ុបពងមាន់កូនមានអីបងប្អូនឆ្ងាញ់អាចធ្វើទៅឆ្ងាញ់វាមានជាតិណាវាមានជាតិដូចយើងធ្វើជាមួយនឹងស៊ុបសាច់គោដែរយើងញ៉ាំជាមួយបន្លែដូចសាច់គោដូចអីប៉ុន្តែញ៉ាំទៅមានអារម្មណ៍ថាឆ្ងាញ់ប្លែកហើយបន្លែបងប្អូនមានអីដាក់នឹងទៅសម្រាប់ខ្ញុំខ្ញុំមានជាមួយនឹងស្ពៃតឿមកបន្តិចមកហើយនឹងជាមួយនឹងផ្សិតអាហ្នឹងបើយើងប្រើជាមួយផ្សិតអញ្ជុលកាន់តែច្រើនកាន់តែឆ្ងាញ់រົບទៅអាផ្សិតអញ្ជុលហ្នឹងឲ្យទៅញ៉ាំប្រភេទស៊ុបប្រភេទចំហនអីហ្នឹងឆ្ងាញ់ហ្មងមិនដឹងថាម៉េចហើយពងទាគោអើយពងទាកូនពងមាន់កូនយើងគោះវាមកពងមាន់កូនខ្ញុំកូនមិនបាច់មើលទេកូនទូចទូចមែនតើអញ្ចឹងបាទខ្ញុំថាពេលញ៉ាំមួយអំបិលវិញទៅវាមិនសូវឆ្ងាញ់ភេទស៊ុបអញ្ចឹងមានជាមួយប្រហិតមិនឆ្ងាញ់យើងមានប្រហិតយើងមានសាច់យើងមានបន្លែទៅដាក់ទៅគឺថាជាតិហ្មងរាល់ថ្ងៃបងប្អូនទាំងអស់គ្នាប្រើប្រភេទថ្នាំដុសធ្មេញអីដែរសម្រាប់ខ្ញុំខ្ញុំប្រើជាមួយ Smile Care គឺជាផលិតផលបផ្សារធម្មជាតិ24ប្រើជាមួយ Smile Care វាមិនមែនធម្មតាជាថ្នាំដុសធ្មេញធម្មតាបងប្អូនវាជាប្រភេទថ្នាំដុសធ្មេញគ្រាប់ដែលវាជួយព្យាបាលជំងឺរាក់ស៊ីធ្មេញឈាមតាមចាញធ្មេញសំខាន់វាធ្វើឲ្យក្លិនមាត់យើងណាមានក្លិនប្រហើរហើយជួយកម្ចាត់អាកំណកកបោតាមជើងធ្មេញយើងបានស្អាតទៀតបងប្អូនទាំងអស់គ្នាកុំភ្លេចគាំទ្រផលិតផលខ្មែរហើយផលិតធ្វើស៊ុបខ្ញុំគឺខ្ញុំប្រើជាមួយដុំស៊ុបមួយដុំទៅចាក់ជាមួយអាទឹកពងមាន់ហ្នឹងដែលយើងគោះមកចូលហើយដាក់ប្រហិតចូលមិនបាច់ដាក់អីទៀតទេបងប្អូនរសជាតិប៉ុណ្ណឹងគឺថាឆ្ងាញ់តែម្ដងមិនប្រៃមិនសាបខ្លាំងគឺវាមានជាតិណាវាចេញមកពីប្រហិតទៅហើយវាចេញពីអាទឹកពងទាគោនឹងឈ្ងុយឈ្ងុយហើយមានសាច់គោទៀតកាន់តែអែមមិនបាច់មានក៏បានដែរប៉ុន្តែផ្ទះខ្ញុំវាទ្រព្យថាញ៉ាំអីអត់សាច់មិនបានខ្ញុំមិនសូវអីតែប្តីខ្ញុំបងប្អូនជាងយើងអានជាមួយសាច់គោនឹងស្ដើងស្ដើងផ្ទះធំធំទៅយកមកបើយើងញ៉ាំបែប romantic គឺថាយើងដាក់ឆ្នាំងភ្លើងមួយហើយជ្រលក់ញ៉ាំណាបងប្អូនតែនេះខ្ញុំអត់ទេដោយសារតែយើងញ៉ាំបែបសង់ទីម៉ោងពីអ្នកប្តីប្រពន្ធដាក់ហើយត្មងទៅកុំឲ្យក្បោក្បាច់រចនាច្រើនដាក់បន្លាយចឹងទៅយើងដាក់សាច់គោកុំឲ្យវាឆ្អិនខ្លាំងពេកចឹងទៅណាមួយឆ្នាំងនេះគឺថាប្តីខ្ញុំគាត់ថាដូចខ្វះអីមួយយ៉ាងខ្ញុំវាខ្ញុំគាត់ថាដូចខ្វះអីមួយយ៉ាងខ្ញុំថាខ្ញុំមិនដឹងខ្វះអីទេបងគាត់ថាខ្វះមីមែនបងប្អូនហើយមើលទៅថាអូយើងហត់ស៊ុបអត់ញ៉ាំបាយហ្នឹងប្តីខ្ញុំគាត់ថាគាត់មិនព្រមទេគាត់មានអារម្មណ៍ថាគាត់ចង់ដាក់អីទៀតអញ្ចឹងណាដល់ពេលក្រោយមកបាននឹកឃើញថាOK ដាក់មីទៅប្តីខ្ញុំក៏ដាក់មីមកកញ្ចប់ទៀតទៅអូយបងប្អូនហើយឆ្ងាញ់មែនណាខ្ញុំនិយាយមែនម្ហូបនេះមើលទៅអត់តំណងទេតែញ៉ាំទៅឆ្ងាញ់ហើយមានកម្លាំងទៀត OK អរគុណច្រើនបងប្អូនទាំងអស់គ្នាតាមដានវីដេអូខ្ញុំbye bye។